សំណួរសួរថាតើលុយសំខាន់ទេចម្លើយលុយសំខាន់សំណួរសួរថាតើលុយសំខាន់ប៉ុណ្ណាចម្លើយគឺលុយសំខាន់ច្រើនប៉ុន្តែវាមិនមែនសំខាន់ជាងអ្វីៗទាំងអស់ឬក៏គ្រប់យ៉ាងក្នុងលោកនឹងទេភាពសំខាន់របស់លុយគឺជាឧបករណ៍សម្រាប់ប្រើប្រាស់សម្រាប់ដោះដូរសម្រាប់បំពេញតម្រូវការសម្រាប់ដំណើរការចរន្តសេដ្ឋកិច្ចលុយយើងអាចទិញលំនៅឋាន ផ្ទះសម្បែងមធ្យោបាយធ្វើដំណើរសម្ភារៈបំពាក់ចំណីអាហារសម្ភារៈប្រើប្រាស់និងតម្រូវការផ្សេងៗលាក់យើងអាចនិយាយថាលុយសំខាន់ច្រើនយ៉ាងតែវាអត់សំខាន់គ្រប់យ៉ាងទេវាអត់សំខាន់ជាងមនោសញ្ចេតនាការរាប់អានការទំនាក់ទំនងអនុស្សាវរីយ៍សេចក្តីស្រឡាញ់មនសិការឬឧត្តមគតិនោះទេយើងមិនគួរធ្វើបាបគ្នា ឆ្លៀនពៀនគ្នាក្បត់គ្នាបោកប្រាស់គ្នាឬធ្វើអំពើមិនគប្បីចំពោះគ្នាដើម្បីលុយនោះទេលុយមិនមែនជាវត្ថុដែលពិបាករកនោះទេប៉ុន្តែអ្វីដែលពិបាករកគឺការរាប់អានមនោសញ្ចេតនាការស្រឡាញ់ស្មោះភក្តីភាពភាពសុចរិតការជួយគ្នាឧត្តមគតិមនសិការលក្ខនិងលក្ខរបស់ទាំងអស់នឹងវាមានតម្លៃជាង ហើយបើសិនជាបាត់បង់ហើយយើងពិបាកស្ដារឡើងវិញណាស់រឿងលុយកាក់ឲ្យតែយើងមានសមត្ថភាពឬចំណេះដឹងគឺយើងអាចរកបានហើយហើយដើម្បីយើងរកលុយកាក់បានគឺយើងត្រូវកសាងសមត្ថភាពឬចំណេះដឹងតែតាមគោលដៅរៀងៗខ្លួនបន្ទាប់មកយើងចាប់ដើមបញ្ចេញសកម្មភាពទៅនោះយើងប្រកាសជានឹងទទួលបានលទ្ធផលដែលជាលុយកាក់ដែលជាទ្រព្យសម្បត្តិនោះហើយដូច្នេះបានន័យថាលុយងាយរកអាចរកបាន ប៉ុន្តែការស្រឡាញ់ការរាប់អានភាពស្មោះត្រង់អំពើល្អសេចក្តីថ្លៃថ្នូរឧត្តមគតិមនសិការទាំងអស់នេះណាបើសិនយើងបានយើងមានហើយយើងត្រូវរក្សាវាហើយបើសិនជាយើងមិនទាន់មានទេយើងត្រូវតែខំកសាងវាទោះជាវាពិបាកយ៉ាងណាក៏ដោយតើតើយើងមានរបស់ទាំងអស់នឹងនៅក្នុងជីវិតទើបជីវិតយើងមានតម្លៃពិតប្រាកដ